ស្វាគមន៍មកកាន់ Channel Mr. KH នេះគឺជារឿងរ៉ាវអស់សំណោចកុំឲ្យខាត់ពេលទៅទស្សនាទាំងអស់គ្នាអូវ៉ាវមកមើលប្រូម្នាក់នេះគឺពិតជាអស្ចារ្យពិតមែនមើលចោះដៃរបស់គាត់គឺពិតជាខ្លាំងរលាត់ទៅរលាត់មកដោយមិនចាំបាច់យកជើងទប់នោះទេអស់ទោះរបស់គាត់តើលោកអ្នកកំពុងតែអត់សុខមែនទេនេះណែគឺជាវិធីសាស្ត្រដ៏ល្អដែលលេងទៅសប្បាយខ្លាំងណាស់មើលចោះបាញ់ទឹកដាក់ទៅលើរថភ្លើងនោះតែម្ដងប៉ុន្តែប្រយ័ត្នខ្លួនផងណាប្រយ័ត្នគេវាយមកមើលកញ្ញារបស់យើងគឺពិតជាសំណាងខ្លាំងពិតមែនគិតថាខុសប៉ុន្តែបែរជាត្រូវវិញមកមើលមន់ទាំងពីរក្បាលនេះញ៉ៃគ្នាសោកសោកស្រាប់តែលិចពងមួយធ្លាក់ពីលើដំបូលទៅបែកខ្ទេចតែម្ដងចយអើយអស់ទោះបកគាត់តែម្ដងមើលចោះលើកឡានមួយអស់ធ្វើប្រងើយអីយ៉ាគ្រាន់តែឃើញហើយចង់ទៅបុកវិយាតែម្ដងមានកន្លែងណាគេលេងអាចឹងវ៉ះឥឡូវមើលឆ្កែមួយក្បាលនេះកំពុងតែហិតកណ្ដុលសោកសោកក៏ដោនោះវាធ្វើពុតងប់រត់មកប្រត់ឆ្កែចុំអ៊ីបាត់ត្រាមកនេះអ៊ីជាបាច់នឹងតាចុះអ៊ីក្បាច់លោនេះមកមើលលោកគ្រូអន្តីរបស់យើងបរិញ្ញកូនសិស្សធ្វើមីស៊ីលក្នុងថ្នាក់នេះណែនេះគឺជាជំហានដំបូងដាក់ទៅភ្លើងឆេះធ្លោតែម្ដងយកដៃបិទចិត្តឈឹងបើកសពៀតអស់លេងពិតជាមិនធម្មតានោះទេឆ្នៃប្រឌិតអស់ទោះមើលនេះណែគឺពិតជាអស្ចារ្យពិតមែនលោកតារបស់យើងមិនដឹងថាគាត់កើតអីនោះទេបបោកមាត់របស់គាត់ខាងលើគឺមិនមាននោះទេហើយចមោះរបស់គាត់គឺរៀងកពិតចុះក្រោមប៉ុន្តែនេះគឺជាវិធីសាស្ត្រល្អបំផុតឥឡូវយើងមកមើលប្រូក្បាលតងោស្លៀកខោពណ៌ខ្មៅនេះវិញម្ដងគឺពិតជាអស្ចារ្យពិតមែននោមគ្នាធ្វើរឿងដ៏អស្ចារ្យមួយយោទោមកទៅហឹងទៅប្រូក្បាលតងោនេះលោតមកទៅហឹងទៅរលាត់រំលងផ្ទះមួយមួយអែមរបស់គាត់តែម្ដងតើប្រិយមិត្តទាំងអស់គ្នាធ្លាប់ឆ្ងល់ទេថាបើសិនជាមានតយោឬមួយក៏របស់ណាមួយនៅមុខនឹងអេស្កាវ៉ាទ័រតើវាធ្វើបែបណានេះគឺជាវិធីសាស្ត្រដែលគេកុំអោយកណ្ណាតយោនឹងឥឡូវយើងមកមើលលោកពូរបស់យើងម្នាក់នេះពិតជាអស្ចារ្យពិតមែនមើលចោះរលាត់ចូលទៅក្នុងឡានរបស់គាត់គឺអែមស្រេមខ្លាំងពិតមែនសូមសរសើរដោយស្មោះអាយ៉ាឥឡូវយើងមកមើលពូម៉ៅរបស់យើងគាត់ពិតជាអស្ចារ្យមហាលុតផ្លោះតែម្ដងបោះទៅមួយហើយដួលខ្ទេចខ្ទីអស់លេងមួយសន្ទូស្រាប់តែដាក់មកវិញអាទៅតាមក្រោយនឹងបុកដួលខ្ទេចទៀតវ៉ាវអស្ចារ្យមើលប្រូម្នាក់នេះគឺពិតជាមិនធម្មតានោះទេបោះពេញប៉ុងនោះលុតទៅលុតមកចូលកំប៉ុងភ្លុចប្រូពាក់មួកម្នាក់នេះក៏មិនធម្មតានោះដែរបោះបាល់ទៅចូលក្នុងសំណាញ់លន់ភ្លុចតែម្ដងចំងាយណាណីអាយ៉ាមកមើលគេជំនាញខាងរួមតែម្ដងមើលចោះពុតជាលយខ្លាំងពិតមែនឥឡូវយើងមកមើលសមត្ថភាពរបស់អស្ចារ្យរបស់លោកពូម្នាក់នេះគឺពុតជាមិនធម្មតានោះទេយកឈើប្រពន្ធណាណីមកឆ្លាក់ចេញជារូបរាងមនុស្សមេតបដ៏អស្ចារ្យឥឡូវយើងមកមើលលោកពូពាក់អាវពណ៌សនេះឃើញសាច់ដុំធំចឹងទេប៉ុន្តែគឺចេកទេណាកុំច្រឡំអីមើលចោះខំប្រឹងពុតដៃជាមួយពូពុកមាត់នោះខំមកទៅហឹងពូពុកមាត់ពុតតាន់តិចដួលប្រេងឥឡូវយើងមកមើលការប្រណាំងឡាននេះណែបើកសាហាវអស់តោះដល់ផ្លូវកោងគ្មានខ្លាចនោះទេបើកមកតែមឹងទំហឹងមកមើលប្រូពាក់អាវក្រហមម្នាក់នេះគឺពុតជាអស្ចារ្យនឹងកម្លាំងដៃខ្លាំងពុតមែនមើលចោះប្រើតែម្រាមដៃក៏អាចលើករួចនេះទើបបានគេហៅថាអ្នកចេះសាមគ្គីគ្នាឃើញទេការសាមគ្គីគ្នាគឺទទួលបាននូវភាពជោគជ័យទាំងអស់គ្នាតែម្ដងមើលចោះនេះពិតជាលយអស់ទាស់ឡើងជញ្ជាំងកំពូលណាកំពូលណីអាចឡើងបាន3នាក់អធំភេកចៈមិគ្រឿងនេះមិនដឹងថៃនោះទេបើកមកគៀកទឹកខ្លាំងណាស់ពេលមកដល់ស្រាប់តែកលាច់តិចប៊ីសផ្កាប់ពេញនឹងឥឡូវយើងមកមើលអាកូនម្នាក់នេះពិតជាអស្ចារ្យលោតរលាត់ប៉ែអែមរបស់វានេះគឺឆ្កែដែលបានមកវត្តបង្ហាត់លោតបានកម្ពស់6ម៉ែត្រអស់ទាស់ឥឡូវយើងមកមើលប្រូពីរនាក់លេងគប់បាល់នេះវិញម្ដងគប់ទៅប្រូនឹងរលាត់ផុតគប់មកវិញចំពុតជាអស់ចាស់ពុតមែនអូខេនេះបានទៅគេហៅថាកម្ពុអ្នកជញ្ជូនវិជាពុតមែនមើលចោះបើកម៉ូតូមកអែមមិនកពប់នោះឡើយមើលលោកពូរបស់យើងម្នាក់នោះចុះពីលើចំណោតកម្ពស់មកគ្មានបញ្ហានោះទេអែមរបស់គាត់តែម្ដងឥឡូវយើងមកមើលប្រូលោតម្នាក់នេះលោតខ្ពស់ពេកហួសកន្លែងនោះចេះគេបោះពូកទៅនេះគឺជាការលោតឆាត់យោងដ៏អស្ចារ្យមិនចាំបាច់លោតពីកម្ពស់ខ្ពស់នោះទេគ្រាន់តែបោះឆាត់យោងនៅកន្លែងដែលមានខ្យល់ទៅគឺឆាត់យោងនឹងរលាស់ដោយខ្លួនឯងហើយអាចហោះទៅមុខបានអូខេនេះណែចៃលីសេឡុងគឺពិតជាអស្ចារ្យខ្លាំងណាស់សាច់ដុំនិងរាងកាយវិការគឺដូចខ្លាំងតែម្ដងឥឡូវមកមើលលោកពូម្នាក់នេះគឺពុតជាជំនាញខ្លាំងពុតមែនហាត់យូរហើយមកទៅបានជាជំនាញថ្នាក់នេះជំនាញក្នុងការលួចឡើងលើផ្ទះគេពុតជាអស់ទាស់តែម្ដងមើលចោះឡើងលឿនដូចជាអាមិចអញ្ចឹង
បើសិនជាមានរឿងអីពូនេះដឹងតែរត់លឿនជាងគេហើយកំភៃប៉ុន្តែទោះជាយ៉ាងណានៅចាញ់ពូម្នាក់នេះទេមើលចោះជីកកង់មិនជើងដល់ដីឡើយតើអ្នកទាំងអស់គ្នាធ្លាប់ជិះយ៉ាងចឹងដែរឬទេមើលទៅដូចជាសប្បាយខ្លាំងណាស់ប្រូម្នាក់នេះពិតជាអស្ចារ្យលោតរលាត់មកអែមនៅមុខស្អីស្អាតឥឡូវយើងមកមើលបុគ្គលិកម្នាក់នេះវិញម្ដងពិតជាមិនធម្មតានោះទេប្រើតែម្រាមដៃមួយថ្ងៃមួយថ្ងៃខ្វេះខ្វេះនឹងវឹតបាត់លុយបកដោកញ្ញាម្នាក់នេះមិនធម្មតានោះទេប្រើចុងជើងមួយជិះបានមកអែមឥឡូវយើងមកមើលត្រីឆ្លាមមួយក្បាលនេះកំពុងតែដេញខាំចំណីមានណាតាមពិតចំណីនឹងគឺដាវសោះហោះឡើងទៅលើស្ទួយមើលប្រូម្នាក់នេះគឺពិតជាមិនធម្មតាពិតមែនគេជិះកង់ប្រើដៃប៉ុន្តែគាត់យកតែជើងប្រើនោះទេជិះលុយអស់ទាស់នៅស្រុកគេថ្ងៃសៅរ៍ថ្ងៃទិនអត់ទៅណានោះទេគឺនាំគ្នាជិះចូលទៅក្នុងព្រៃដើររកសត្វខ្លាសត្វតោបើសិនជាបានជួបហើយពិតជាសប្បាយរីករាយញាប់ផ្លោកតែម្ដងឥឡូវយើងមកមើលពូពីបេអ្នកនេះនាំគ្នាទម្លាក់ដុំប៉ុណ្ណានៃចុះទៅក្នុងទឹកសប្បាយរបស់គាត់តែម្ដងសត្វក្រពើមួយក្បាលនេះគឺពិតជាមិនធម្មតានោះទេចាប់បានត្រីប៉ុណ្ណាប៉ុណ្ណីខំពំដើរពេញផ្លូវអួតគេអួតឯងចាប់បានប៉ុណ្ណឹងអួតហ៎ហើយចំណែកប្រូម្នាក់នេះគឺពិតជាអស្ចារ្យពិតមែនរកឃើញវិធីសាស្ត្រក្នុងការបំបាំងកាយបានមកអែមអស់ទាស់មើលចោះគ្រាន់តែដាក់អារនាងនឹងនៅខាងមុខរបស់គាត់គឺមើលលែងឃើញតែម្ដងពិតជាពូកែរត់នៅខ្លាំងពិតមែនមិនធម្មតានោះទេបើសិនជាបានមួយចេះបំបាំងកាយអែមអស់ទាស់លោកពូម្នាក់នេះគឺជាអញ្ញាកដាកាត់ក្តីបាល់ទះមើលចោះភ្នែករបស់គាត់បើកប៉ុនណានៃខ្លាចមិនដឹងមិនធម្មតាមើលលពូរបស់យើងម្នាក់នេះនៅបាយជិទៅចាក់គូតខ្លាខ្លាវាភ្ញាក់វិហកទៅខំកចេះរយឥឡូវមកមើលកូនស្រីរបស់យើងនៅបាយជិធ្វើដៃលើកដាក់កប៉ាល់ប្រពន្ធណានៃពូបើកប៉ាល់នឹងឃើញសាប់តែចុចកផ្លែលត់តែតមកកូនស្រីរបស់យើងភ័យខ្លាំងណាស់រត់ប្រកាច់ប្រកិនពេញនឹងនេះគឺជាការប្រកួតបាល់ទាត់ដ៏អស្ចារ្យនៅពេលដែលគេបោះបាល់ឲ្យកីឡាករនឹងរត់ទៅមកទៅហឹងបុកជាមួយអ្នកចាំទីប៉ុន្តែពិតជាមិនធម្មតាគាត់រឡាទៅមុខមកអែមទាត់បាល់មកចូលទីទៀតលបងឆ្កែរបស់យើងប្រហែលជាគាត់ធុញថប់ក្នុងជីវិតខ្លាំងណាស់ហើយមកទៅបានជាទៅបល័យគ្នាជាមួយនឹងខ្លាឃ្មុំប៉ុណ្ណាប៉ុណ្ណីមើលចោះប្រហែលជាស្គាល់គ្នាទៅបានជាអខ្លាចសោះឥឡូវយើងមកមើលនេះណែនៅស្រុកគេគឺទឹកលិចខ្លាំងណាស់ឡានដែលចតចោលនៅតាមផ្លូវត្រូវទឹកនោះហូរទាញយកទៅទាំងអស់តែម្ដងហើយនៅក្នុងផ្ទះវិញសិតតែទឹកឥឡូវមកមើលឆ្កែមួយក្បាលនេះដូចជាសប្បាយខ្លាំងណាស់យកឈើមកដាក់តាមអូហើយយកចមោះរបស់វារុញឡើងទៅលើហើយខំយេចេះរត់នឹកលេខឃើញលបងឥឡូវយើងមកមើលម៉ៃកូប្របាតអ្នកនេះចេញពីក្រោកខាងដើរទៅប៉ះជាមួយឡានដឹកលូក្លាប់បោកខ្ទាតអាចពេកខ្លួនទេអត់ការគេធ្វើឥឡូវមកមើលកញ្ញារបស់យើងគេប្រើឲ្យលាបថ្នាំអត់ចេះលាបថ្នាំទេខ្ជិលខ្លាំងណាស់ល្អូល្អូសាប់តាគេគប់មកថ្នាំទៅចំកដារផ្ដែកបោកប្រឡាក់ពុកខ្ទេចខ្ទីអស់លីយេប្រូវរៈនេះលេងតើអញ្ចឹងវ៉ៃអីកញ្ញារបស់យើងខឹងហ្នឹងយេយាយយ៉ាប់បោកនេះគឺជាសកម្មភាពរបស់ចៅកំពុងតែលូកកប៉ៅគេលូកបានហើយប៉ុន្តែពូម្នាក់នេះចាប់គ្រៀកកលជាប់ទៅដែរអាវ៉ាហើយប្រូម្នាក់នេះជីស្គីហក់ឡើងទៅលើប៉ុន្តែល្អល់ដួមានណាសំណាងចេះបានស្គីមួយទៀតទប់ជាប់គូតពីលើឥឡូវយើងមកមើលពូពីរអ្នកនេះមកដឹងធ្វើអីនោះទេយកអញួរដំផងនៅក្នុងកន្លែងលក់ឡានលំបូតក្បាលអញួរទៅបុកជាមួយឡានមើលនេះណែនៅស្រុកគេយកតាអញួរមួយដំកន្លែងផ្ទាំងតកឲ្យបោះនុយបន្តិចចាក់ត្រីបានប៉ុណ្ណាយេស្រួលរបស់គេពិតបែត្រីធប់ខ្លាំងដាស់ពូអើយតើលោកអ្នកដឹងទេនៅក្នុងតំបន់តកគឺត្រីទាំងអស់កករឹងតែម្ដងនៅពេលដែលធ្វើវាញ៉ាំមិនចាំបាច់យកទៅចំអិននោះទេបកតែស្បែកវាចេញហើយចិតចណិតញ៉ាំបានមកអែមដោយលោកពូម្នាក់នឹងអញ្ចឹង